អញ្ចឹងញាតិញោមអាចឲ្យចម្លើយមួយបានទេថាហេតុអីបានជាគេនិយាយដើមយើងមកពីគេស្គាល់យើងបើមិនស្គាល់គ្មានវិណ្ណានិយាយដើមយើងទេមែនទេអាត្មាជឿជាក់ថាមនុស្សនៅអាទ្វីបអាហ្វ្រិកទាំងមូលគ្មានពីណាម្នាក់និយាយដើមអាត្មានេះជឿទេញាតិញោមណាជឿយ៉ាងនេះអាត្មាជឿជាក់អញ្ចឹងថាមនុស្សទូទាំងទ្វីបអាហ្វ្រិករាប់រយលានអ្នកហ្នឹងគឺថាគ្មាននរណាម្នាក់ចេះនិយាយដើមអាត្មាទេមកពីអីនឹងអត់ស្គាល់អាត្មាប៉ុណ្្នឹងអត់ស្គាល់ណាឥឡូវអាត្មាលើកពាក្យព្រះសិរីបុត្រឲ្យញាតិញោមពិចារណាបន្តិចថាតើបុគ្គលបែបណាដែលយើងគួរស្អប់បុគ្គលបែបណាដែលយើងគួរស្រឡាញ់លោកប្រៀបធៀបថាបុគ្គលខ្លះពាក្យសម្ដីល្អនិយាយល្អប៉ុន្តែធ្វើអាក្រក់មានទេនឹងចឹងមានហ្នឹងប្រាប់គេឲ្យធ្វើល្អប្រាប់ពេលកុំឲ្យផឹកស្រាប៉ិនខ្លួនឯងប្រមឹករហូតណាហ្នឹងក៏មានហ្នឹងព្រះសារីបុត្រលោកឲ្យយើងយកកលែងល្អទៅយកកលែងល្អទៅពីព្រោះអ្នកខ្លះធ្វើត្បិតតែគាត់ធ្វើមិនបានមែនប៉ុន្តែពាក្យរបស់គាត់មានន័យបើអ្នកណាប្រព្រឹត្តតាមអាចដើរទៅដល់គោលដែរថ្មមានគ្រូជាច្រើនគ្រូខ្លះគាត់ពន្យល់ថ្មអំពីកាយវិការចរិតលក្ខណៈគាត់ប្រៀនប្រដៅថ្មប៉ុន្តែខ្លួនគាត់ធ្វើអត់បានទេដល់ថ្មដើរទៅបានជោគជ័យណាអញ្ចឹងហើយបានជាបុរាណនិយាយថាពុតគ្រូកុំត្រាប់ច្បាប់គ្រូឲ្យយកណាហ្នឹងហើយពុតគឺចរិយាមិនប្រសើរគ្រូធ្វើដំណើរដោយម្តេចក្តីកុំយកតម្រាប់អបរិយស័យត្រាប់ថ្មីត្បិតខុសក្បួនតម្រាហ្នឹងអញ្ចឹងកាលណាពាក្យសន្តីល្អល្អយកទៅលោកឲ្យយើងឧទាហរណ៍ដូចជាភិក្ខុអ្នកមានជីវរដាច់ហើយត្រូវការជីវរមកប៉ះហើយដើរបានស្គលទៅក៏បានកតួបានអីអញ្ចឹងមកកន្លែងខ្លះវាផុយកន្លែងខ្លះវាប្រឡាក់ខ្លាំងពេកបោកមិនជ្រះប៉ុន្តែមានកន្លែងខ្លះវាល្អអញ្ចឹងលោកឲ្យហែកយកកន្លែងល្អហ្នឹងមកយកមកប៉ះប្រើទៅអញ្ចឹងសម្លឹងមើលសម្លឹងមើលអ្នកដតីគឺត្រូវសម្លឹងមើលសេចក្តីល្អញាតិញោមតែបើសម្លឹងមើលខ្លួនឯងត្រូវមើលចំណុចខ្វះខាតនេះទើបយើងអាចរីកចម្រើនណាប៉ុន្តែមិនអញ្ចឹងសន្តានមនុស្សធម្មតាគឺថាទោសខ្លួនឯងអភ័យទោសឲ្យខ្លួនឯងរហូតខ្លួនឯងធ្វើខុសអីអភ័យទោសឲ្យខ្លួនឯងរហូតប៉ុន្តែបើគេធ្វើខុសមិនអភ័យទោសទេអញ្ចឹងមែនទេភាកច្រើនហ្នឹងណាអាគេធ្វើខុសគឺខំលាក់ចងប់ឯងដូចនិយាយដើមគេរហូតណាប៉ុន្តែខ្លួនឯងធ្វើខុសអីអឺអត់អីនឹងចឹងអោមួយចំណុចទៀតមនុស្សខ្លះពាក្យសម្ដីមិនល្អទេប៉ុន្តែអំពើគាត់ល្អដូចយើងធ្លាប់និយាយថឹងគាត់នឹងមកតែអញ្ចឹងគាត់ចិត្តល្អណាមានអីអស់អាហីមានទេមនុស្សអញ្ចឹងមានទេនឹងអាមកលោឡាលោឡាប៉ុន្តែមានអីចែកយើងពិសាអីចឹងអញ្ចឹងព្រះសារីបុត្រលោកឧបមាថាដូចយើងស្រេកទឹកអញ្ចឹងយើងឃើញស្រះចោមួយណាស្រះចោមួយហ្នឹងបើយើងពិនិត្យមើលខាងក្រៅអត់ដឹងថាមានទឹកនៅខាងក្រៅទេ
តែបើយើងយកដៃវែកតែបន្តិចយើងនឹងឃើញទឹកដ៏ថ្លានៅខាងក្រោមហើយយើងអោនផឹកទៅយើងនឹងបានត្រជាក់ទៅទៅអីជាមួយចោណាកុំទៅទៅជាមួយចោបើមានខាងក្រោមនឹងទឹកវែកចោនឹងចេញទៅដូចជាមនុស្សខ្លះអាក្រក់មាត់អញ្ចឹងបើគាត់ធ្វើល្អយើងត្រេកអរកន្លែងល្អនឹងទៅអញ្ចឹងណានឹងជាមេរៀនគឺមេរៀនងាយងាយសម្រាប់យើងតែអញ្ចឹងទៅយើងមិនចាំបាច់ទៅនិយាយដើមពីណានិយាយដើមចោនិយាយដើមកតួបអីអត់គឺយើងស្រង់យកតែចំណុចល្អណាអូមានមនុស្សខ្លះទៀតមាត់ពាកសម្ដីហ្នឹងក៏អត់ល្អអំពើក៏អត់ល្អយើងរកកន្លែងល្អវាអត់ឃើញប៉ុន្តែគាត់ហ្នឹងមានការភ្ងាស្មារតីម្ដងម្កាលចេះស្រឡាញ់កូនស្រឡាញ់ប្រពន្ធចេះគោរពម៉ែអើយម្ដងម្កាលប៉ុន្តែជាមួយអ្នកចិត្តខាងអីមិនល្អពាក្យសម្ដីក៏មិនល្អមិនចេះជួយគេប៉ុន្តែគាត់មានសេចក្ដីល្អខ្លះចេះគិតប្រពន្ធចេះគិតកូនចេះគិតម៉ែឪហើយបងប្អូនរបស់គេក៏ស្រឡាញ់គាត់ដែរសេចក្ដីល្អនឹងវាតិចពេកណាតិចពេកព្រះសារីបុត្រលោកឧបមាថាដូចជាយើងដើរទៅទីឆ្ងាយហើយតាមធម្មតាតាមវាលស្រែបែកផំភក់គោក្របីវាជន់ខែវស្សាហើយវាមានស្នាមដល់តែខែប្រាំងមកវាទៅជារឹងហើយភ្លៀងមកវាដក់ទឹកនៅនឹងស្នាមជើងនឹងប្រសិនបើយើងយកដៃទៅក្បង់ទឹកហ្នឹងល្អអស់ដូចមនុស្សខ្លះហ្នឹងពិនិត្យមើលសេចក្តីល្អភ្លៀងមកមើលអត់ឃើញវាទល់តែត្រួតពិនិត្យដោយយកចិត្តទុកដាក់លោកឧទាហរណ៍ថាយើងលុតជង្គង់បង្អោនយកមាត់ទៅក្រេបផឹកទៅប្រកបជាបានបាត់ខាស់កលខ្លះយ៉ាងណាមិញមនុស្សទាំងអស់គ្មានមនុស្សណាមួយដែលមានតែសេចក្តីអាក្រក់ទេគង់មានសេចក្តីល្អណាមួយមិនខាននឹងចឹងមួយទៀតបើពិនិត្យមើលទៅវាអត់ឃើញល្អសោះនៅក្នុងមនុស្សណាវិជ្ជាក៏អាក្រក់កាយកម្មក៏អាក្រក់មโนកម្មក៏អាក្រក់ពិនិត្យមិនក៏មិនឃើញរឿងឃើញតែអាក្រក់ទាំងអស់តើយើងក៏បីបង្រៀនចិត្តយើងយ៉ាងណាចំពោះបុគ្គលបែបនេះណាព្រះសារីបុត្រលោកថាមនុស្សនឹងគឺមិនមែនមនុស្សគួរឲ្យយើងខឹងស្អប់ទេគឺជាមនុស្សដែលយើងគួរតែមានករុណាលើសពីមនុស្សពីរប្រភេទបីប្រភេទខាងមុខនោះទៅទៀតពីព្រោះអីមនុស្សនោះប្រៀបដូចជាមនុស្សដែលកំពុងតែដើរផ្លូវឆ្ងាយស្រេកទឹកឃ្លានបាយគ្មានមន្ទីរពេទ្យហើយកើតរោគទៀតស្រេកទឹកហាលក្តៅគ្មានស្បៀងដែលស្បៀងនោះឈ្មោះជាឈ្មោះនៃកុសលនឹងអត់មានសោះអញ្ចឹងហានិភ័យសេចក្តីគ្រោះថ្នាក់របស់បុគ្គលនោះមានគ្រប់ច្រកល្អទាំងអស់ដូចជាបុគ្គលដែលធ្វើអាក្រក់គ្រប់បែបយ៉ាងគាត់នឹងទទួលនៅសេចក្តីទុក្ខជាអង្វែងសប្បុរសទាំងឡាយឃើញមនុស្សដែលធ្វើអាក្រក់នឹងលោកអាណិតថានៅទីបំផុតគាត់នឹងទទួលនៅសេចក្តីទុក្ខរបស់គាត់នឹងអញ្ចឹងប៉ុន្តែតាមចិត្តយើងធម្មតាណាដែលយើងអត់បានពិចារណាតាមធម៌របស់អរិយបុគ្គលឃើញមនុស្សណាធ្វើអាក្រក់មានអបន់ឲ្យម្ទេសបាញ់មែនទេហ្នឹងបើណាវាធ្វើឲ្យវាស្លាស់ចឹងទៅលោកឃើញទេមានតែបន់ចឹងទៀតប៉ុន្តែនៅក្នុងទស្សនៈនៃអរិយបុគ្គលលោកអត់គិតអញ្ចឹងទេដឹងហើយថាអំពើដែលគាត់ធ្វើមិនរួចខ្លួនទេសេចក្តីទុក្ខនឹងតាមអស់កាលជាអង្គវិញលោកមានតែសេចក្តីអាណិតចឹងហើយបានជាញាតិញោមសួរជួនកាល
បើនិយាយពីសួរអ្នកធ្វើការក្នុងវត្តសបោអ្នកសួរអាត្មាថាតាហ្នឹងគាត់យកលុយវត្តចឹងងាប់ទៅធ្លាក់ឯណាអីអីចឹងណាដូចសួរហ្នឹងដូចខ្លាចយមរាជហ្នឹងភ្លេចគាត់បញ្ជីឲ្យគាត់ធ្លាក់នរកចឹងណាហ្នឹងហើយតាមពិតរឿងកម្មទាំងឡាយមិនភ្លេចសត្វលោកទេមិនបាច់យើងដាក់ទំនាយទេចឹងណាណាដូចទេវតាអីអញ្ចឹងឬក៏វត្តជាសតុអីអញ្ចឹងនាងចិញ្ចាយអញ្ចឹងមានរួចខ្លួនអីមួយញ៉ាំយើងមើលមានរួចខ្លួនណាស់នៅក្នុងនរករហូតដល់បច្ចុប្បន្ននឹងមានតាន់មកវិញអីនឹងអញ្ចឹងហើយបុគ្គលចុងក្រោយពិនិត្យទៅវាអត់ឃើញសេចក្តីអាក្រក់សោះឃើញតែសេចក្តីល្អទាំងកាយក៏ល្អវាចាក៏ល្អចិត្តក៏ល្អបុគ្គលនោះឯងមិនមែនបុគ្គលគួរឲ្យអាណិតទេប៉ុន្តែបើអាត្មាស្ដាប់ទៅនៅក្នុងចិត្តមនុស្សធម្មតានៅពេលដែលមេមកចាញ់ព្រះសម្មាសម្ពុទ្ធឬក៏ទេវតាពមៀលថ្មឲ្យត្រូវប្របាទព្រះសម្មាសម្ពុទ្ធយើងអាណិតព្រះអង្គព្រោះព្រះអង្គខ្ទេចប្របាទពោះពងលោហិតប៉ុន្តែតាមពិតព្រះសម្មាសម្ពុទ្ធគ្មានអ្វីគួរឲ្យអាណិតទេអ្នកដែលគួរឲ្យអាណិតគឺព្រះទេវតាហ្នឹងហើយព្រោះព្រះសម្មាសម្ពុទ្ធត្រូវធ្លាក់នរកទេព្រះអង្គត្រូវទៅរងទុក្ខទេអត់ទេហើយព្រះអង្គត្រូវមកដុំថ្មហ្នឹងល្អទេថាសំមុខព្រះអង្គហើយតែត្រូវនឹងពីព្រោះការដែលឲ្យត្រូវប្របាទហ្នឹងគឺជាផលបាបចាស់របស់ព្រះអង្គតែប៉ុណ្ណោះទេប្រសិនបើព្រះអង្គអត់មានផលបាបចាស់ទេថ្មហ្នឹងមិនអាចមកត្រូវប្របាទព្រះអង្គទេណែហេតុផលហ្នឹងសំហើយសំហើយពីជាតិមុនព្រះអង្គធ្លាប់សម្លាប់បងប្អូនឯងណាជាតិមុនឲ្យសេះសល់បាបហ្នឹងបានមកទទួលហ្នឹងសំហ៎សំមុខថាអញ្ចឹងចុះមានណែហេតុថាអញ្ចឹងអាត្មាថាអញ្ចឹងចុះណែប៉ុន្តែពិតកម្មណាវត្តតៃលោកោសត្វលោកប្រព្រឹត្តទៅតាមកម្មសូម្បីព្រះសម្មាសម្ពុទ្ធក៏នៅក្នុងអំណាចកម្មនឹងដែរតែបុគ្គលដែលគូឲ្យអាណិតគឺប្រទេវតាអញ្ចឹងចំពោះបុគ្គលដែលគ្មានអាក្រក់ដោយកាយដោយវាចាដោយចិត្តហ្នឹងតើក៏បីតាំងចិត្តយ៉ាងម៉េចចំពោះបុគ្គលបែបហ្នឹងថាអត់មានតាំងចិត្តយ៉ាងម៉េចមានតែអបអរសាទរមានតែអនុមោទនាមិនត្រូវឲ្យកើតសេចក្តីច្រណែនចំពោះបុគ្គលដែលល្អនោះទេនឹងអញ្ចឹងបានជានៅក្នុងសង្គមមនុស្សយើងច្រើនតែបណ្ដោយទៅតាមចិត្តធម្មតាញញឹមត្រូវដឹងថាការចូលមកកាន់ធម្មវិន័យនេះចូលមកកាន់ព្រះសាសនានេះគឺចូលមកដើម្បីកែប្រែញញឹមប្រសិនបើយើងអត់បានកែប្រែទេមានន័យថាធัวនឹងមិនបានជួយយើងទេទេហើយថាយើងបណ្ដោយថាខ្ញុំធ្លាប់តែយ៉ាងម៉េចខ្ញុំនៅតែអញ្ចឹងខ្ញុំធ្លាប់ខឹងអញ្ចឹងខ្ញុំធ្លាប់ជេរអញ្ចឹងខ្ញុំធ្លាប់តែនិយាយដើមគេអញ្ចឹងគឺធ្លាប់តែអញ្ចឹងខ្ញុំមិនលះបង់មានន័យថាធัวនឹងអត់បានជួយញាតិញោមទេអញ្ចឹងណាញាតិញោមរៀនសង្កេតមើលទៅជួញចំនួនអីក៏ដោយបើបោកមិនដឹងចំណេញគេឈប់ជួញហើយញាតិញោមក៏ដូចគ្នាចូលវត្តប្រសិនបើបន់មិនចម្រើនមានកម្លាំងធ្វើដែរណាយូរយូរនឹងបាក់សធាអញ្ចឹងគ្រប់អរិយបុគ្គលទាំងអស់សុទ្ធតែចូលមកមកហើយកែប្រែប្រសិនបើមិនបានកែប្រែនៅទម្លាប់ចាស់ពាក្យថាសោតាក៏មិនមានពាក្យថារួចផុតទុក្ខក៏មិនមានដែរ
ណាសូមឲ្យញាតិញោមទាំងឡាយបានកែប្រែពីហីនភាពទៅជាឧត្តមណាមភាពព្រោះតាមរយៈព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធសូមអនុមោទនាណាមកមានប៉ុណ្្នឹងឯងញាតិញោមចង់សាកសួរបញ្ហាអីទេមានមានឆ្ងល់អីឬក៏កំងអីថែមមិនបាច់សួរក៏បានបើកំងណាណាព្រះសាមិត្រីណាតាមពិតប្រភេទនៃការកសាងបារមីនឹងបាននិយាយអំពីពុទ្ធការកៈធោះដូចតែគ្នាប៉ុន្តែផ្សេងគ្នាមាន3ប្រភេទក៏ព្រះពោធិសត្វដែលឆាប់បានត្រាស់គឺព្រះពោធិសត្វដែលកសាងបារមីជាបញ្ញាធិកដូចជាព្រះសមណគោតមបរមគ្រូនៃយើងព្រះអង្គយកបញ្ញាជាធំគឺយកការសិក្សាជាធំយកការស្វែងយល់ជាធំគ្រប់ជាទាំងអស់នឹងឆាប់បានត្រាស់តែ4អសង្ខ័យ100000កាប់ទេណាណាហើយបើមានសទ្ធាជាធំពពុទ្ធិសាស្ត្រអង្គណាដែលយកសទ្ធាជាធំគឺត្រូវគុណនឹង2 8អសង្ខ័យនឹង100000កាប់ហើយបើប្រពុទ្ធិសាស្ត្រអង្គណាមានវិរិយៈសេចក្តីព្យាយាមជាធំគឺគុណនឹង2ទៀត16អសង្ខ័យនឹងអញ្ចឹងប៉ុន្តែបើបូកតាំងពីផ្ដើមក្នុងចិត្តណាដើមក្នុងចិត្តមករហូតដល់បញ្ចេញវាចាដែលអាត្មារອບមិញហ្នឹងបានទទួលជានិយតៈពោធិសត្វទេដូចជាព្រះសមេតបណ្ឌិតដែលបានទទួលការព្យាករអំពីប្រសមាសម្ពុទ្ធីបង្កហ្នឹងរອບពីនឹងមក4អសង្ខ័យ100000កាប់ហ្នឹងគឺបានទទួលជានិយតៈពោធិសត្វនិយតៈពោធិសត្វហ្នឹងគឺថាជាពោធិសត្វទៀងទៀងតែនឹងបានត្រាប៉ុន្តែប្រាថ្នាក្នុងចិត្តហ្នឹងហើយនឹងប្រាថ្នាដោយលឺពាក្យសម្ដីបូកចូលគ្នាអស់16អសង្ខ័យមកហើយណាសរុបទៅ20អសង្ខ័យ100000កាប់ប៉ុណ្ណាហើយចំពោះសទ្ធាធិគនោះ40អសង្ខ័យ100000កាប់វិរិយធិគ80អសង្ខ័យ100000កាប់ព្រះសាមេត្រីគឺសន្សំបារមីជាវិរិយធិគគឺប្រកយកសេចក្តីព្យាយាមបងណាហើយច្រើនជាតិណាច្រើនជាតិជាអណេកហើយច្រើនផែនដីដូចរឿងខ្លះដែលយើងបានស្ដាប់ព្រះសម្មាសម្ពុទ្ធបានសម្ដែងមកដូចជារឿងដែលលោកកើតជាប្របាទសង្ខៈអីជាដើមហ្នឹងអាហ្នឹងវាគ្រាន់តែជាជាតិមួយក្នុងបណ្ដាជាតិទាំងឡាយដែលលោកបានកសាងបារមីអាហ្នឹងគឺជាបារមីដ៏អស្ចារ្យរបស់ព្រះសាមេត្រីដែលពេលដែលព្រះសាមេត្រីបានត្រាស់ហ្នឹងធ្វើឲ្យពន្លឺចេញពីព្រះកាយរបស់ព្រះសាមេត្រីហ្នឹងគឺថាភ្លឺគ្របដណ្ដប់ព្រះអតិតទៀតហ្នឹងគឺដោយសារលះបង់ព្រះកាយដើរយាងទៅដោយប្របាទបែកហូរឈាមលុតជង្គង់ទៅដាច់ឈាមទៅទៀតលូនដោយទ្រូងដាច់ឈាមទៅទៀតនេះអំណាចនៃការលះបង់រាងកាយហូរឈាមស្រោចផែនដីនឹងដែលធ្វើឲ្យពន្លឺ
នៅពេលដែលបានត្រាស់ជាព្រះសម្មាសម្ពុទ្ធនឹងមានពន្លឺគ្រប់ដណ្ដប់លើពន្លឺព្រះអាទិត្យភ្លឺទាំងយប់ទាំងថ្ងៃបាទណាហើយនៅពេលនោះនៅពេលដែលព្រះសម្មាមេត្រីបានត្រាស់ដឹងឡើងនឹងគឺមនុស្សមានអាយុច្រើនណាស់ច្រើនព្រះសម្មាមេត្រីមានប្រជញ្ញ80000ឆ្នាំបាទណាហើយមនុស្សទូទៅនឹងជាមធ្យមភាគមានមនុស្ស100000ឆ្នាំនឹងអញ្ចឹងប៉ុន្តែមិនមែនឥឡូវនេះទេយូរណាស់យូរណាស់យើងគិតពីឥឡូវហ្នឹងទៅ100ឆ្នាំទៀតយើងថយអាយុមួយឆ្នាំ100ឆ្នាំទៀតថយអាយុមួយឆ្នាំរហូតដល់នៅសល់10ឆ្នាំអីស្លាប់អញ្ចឹងទៅដល់កោឡាហលកាប់សម្លាប់គ្នាហើយមានមនុស្សខ្លះរត់ចូលព្រៃចូលអីទៅហើយជួបជុំគ្នាកើតការអាណិតអាសូរមនុស្សមានគុណធម៌ម្ដងបន្តិចម្ដងបន្តិចចាប់ផ្ដើមអាយុវែងវិញចឹងមក100ឆ្នាំឡើងមួយឆ្នាំ100ឆ្នាំឡើងមួយឆ្នាំរហូតដល់អាយុវែងជាងទេវតាទៅទៀតណាបានដល់ទៅវែងពេកទៅមនុស្សចាប់ផ្ដើមប្រមាទទៀតអញលែងងប់អញលែងស្លាប់ចឹងទៅក៏សេចក្ដីប្រមាទកើតដរាបណាការអន់ថយអាយុនឹងចុះមកទៀតចុះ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 នៅសល់មួយសែនឆ្នាំហ្នឹងទៅព្រះបរមពុរិស័ទសិអាមេត្រីហ្នឹងចិញ្ចសាងប្រភ្នោះប៉ុន្តែព្រះសិអាមេត្រីចិញ្ចបួសមិនប្របាក់ដោយព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងទេនៅពេលដែលគ្រាន់តែបងអោនទៅរកការបួសនោះពេលយប់ហ្នឹងអណ្ដែតទាំងប្រាសាទទាំងវិមានទៅពុទ្ធគយាតែម្ដងបើគ្រាន់តែព្រះអង្គយាងចុះពីរាជវាំងមកព្រះរាជវាំងអណ្ដែតទៅនៅកន្លែងដដែលវិញគង់នៅក្រោមម្លប់ពោតតែមួយអាទិត្យទេបានត្រាស់ដឹងដោយសារអីដោយសារបុណ្យបារមីសពគ្រប់ហើយមិនមានបាបមករារាំងព្រះសម្មាសម្ពុទ្ធបរមលោកគ្រូនៃយើងដែលធ្វើឲ្យព្រះអង្គធ្វើទុក្ខរកិរិយាហត់ដល់6ឆ្នាំហ្នឹងមិនមែនជារឿងត្រឹមត្រូវទេជារឿងខុសតើនៅពេលដែលព្រះអង្គត្រាស់ដឹងហើយទៅសម្ដែងប្រាប់បញ្ញវគិព្រះអង្គថាធោអម2មួយគឺអត្តកិលមដ្ឋានយោការធ្វើឲ្យខ្លួនឯងលំបាកតេតតេគឺព្រះអង្គធ្វើពិបាកតេតនោះអស់6ឆ្នាំទៀតយោធ្វើពិបាកតេអត់បាយចោលតេដេកណ្ដៃតេទៅរឿងហ្នឹងគឺជារឿងខុសតេហ្នឹងហើយហើយមួយទៀតកាមសុខាលិកានយោគឺធូពេកហ្នឹងហើយដេកច្រើនស្រួលច្រើនអីសពគ្រប់ធ្វើឲ្យវាជាប់ជាពាក់ហ្នឹងហើយរឿងដែលព្រះអង្គធ្វើទុក្រកិរិយាហ្នឹងគឺបាបកម្មព្រះអង្គតេះឌីលព្រះសម្មាសម្ពុទ្ធជាន់មុនដែលកំពុងតែបំពេញបារមីទៅតេះឌីលប្រឹងអីស្មានតែងាយត្រាស់ដឹងជាប្រពុតដែរកំប្រឹងអីថាឲ្យអញ្ចឹងបាបកម្មហ្នឹងសូម្បីព្រះអង្គក៏គេចអត់រួចដែរណានឹងអញ្ចឹងហើយញោមចង់ឲ្យអាត្មាសម្ដែងយ៉ាងម៉េចទៀតណាវាវែងឆ្ងាយហើយសពថ្ងៃនេះសម្បូរអ្នកយកឈ្មោះព្រះសិអាមេត្រីទៅប្រើណាចឹងណាប៉ុន្តែពិតព្រះសិអាមេត្រីនៅឋានដុសិតទេហើយនៅក្នុងពុទ្ធបាទនេះព្រះសិអាមេត្រីនឹងមកកើតជាកុលបុត្របួសនៅក្នុងសំណាក់សាសនាព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងឈ្មោះអសជីដែរហ្នឹងហើយនៅរឿងរ៉ាវដែលព្រះនាងបជាបតិកោតមីប្រគេនជីវរព្រះអង្គនោះណែរឿងនឹងហើយលោកបានអស់ជីវិតប៉ុណ្្នឹងទៅកាន់ឋានដុសិតរួមចាំការត្រាស់ដឹងនឹងហើយយើងនៅមនុស្សនេះទៅដើមគ្នាធ្វើសិអាមេត្រីគ្រប់គ្នាហ្នឹងហើយនោះក៏សិអាមេត្រីនោះក៏សិអាមេត្រីបោកយាយយាយអាមេរិកមិនស្ទើរហ្នឹងអាថាអញ្ចឹងចុះកុំ
កុំស្មានថាមកដល់អាមេរិកអ្នកស្រុកខ្មែរបោកលែងបានណាណាបោកស្រួលទៅគេថតដាក់ទៅវីដេអូបន្តិចទៅណាញាតិញោមនឹងអត់ចេះ Photoshop អត់ចេះ Adobe Audition ឬក៏កាត់តវីដេអូអីហ្នឹងអញ្ចឹងបានថារឿងពាក្យត្រង់ត្រង់ស្ដាប់មិនសូវបានទេញាតិញោមពាក្យព្រះពិបាកស្ដាប់ហ្នឹងណាពាក្យព្រះជាពាក្យត្រង់ហើយពាក្យត្រង់គេមិនសូវទទួលណាដោយនិយាយថាពាក្យពិតរែងស្លែងមែនទេអញ្ចឹងមែនទេពាក្យពិតរែងស្លែងដូចសម័យបច្ចុប្បន្ននេះព្រះអង្គសម្ដែងព្រះធម៌នឹងជាមាគាសម្រាប់ប្រព្រឹត្តប្រតិបត្តិអីដល់តែមនុស្សចូលចិត្តយកគំនិតមនុស្សសាមញ្ញហ្នឹងយកមកគិតមិននឹងឃើញចំពោះចំណុចត្រាស់ដឹងអ្នកខ្លះនិយាយថាព្រះអង្គបរិនិព្វានហ្នឹងមកជួយយើងមិននៅតែយល់ថាព្រះអង្គជួយសូម្បីតែកាន់ពុទ្ធសាសនាហើយហ្នឹងសូម្បីពាក្យថាអត្តាហើយអត្តណោនេះថានៅតែមិនយល់អញ្ចឹងណានៅតែអត់យល់អញ្ចឹងទៅរកព្រះណាដែលមិនទាន់ងាប់ឲ្យជួយទៅវិញទៅញាតិញោមញាតិញោមណាណាមកសួរតិចអញ្ចឹងខ្ញុំកណាគឺអត់ទេកណាចេះគេចេះតែសួរកណាដូចជាមិត្តភក្តិខ្លះសួរចង់ចាញ់ចាងខ្លះសួរចង់ដឹងអីចឹងទេណាអានេះកណាមិនប្រកាន់ទេកណាក៏ដោះស្រាយមិនចេញដែរគេថាត្រង់ដែលព្រះអង្គធ្វើទុក្ករកិរិយាអស់6ឆ្នាំអត់សោយអាហារនឹងបានន័យថារស់មិនកើតព្រោះខ្ញុំកណាក៏មិនហ៊ានប្រកែងគេព្រោះក្នុងភាសាបាលីថាសពេសតាអាហារតតកាសត្វទាំងឡាយរស់បានព្រោះអាហារហើយខ្ញុំកណារៀនមកមិនចំហើយមិនទៅជាក្បោះក្បាយកន្លែងនឹងដែរម្ល៉េះគេសួរឲ្យចេះតែបបាក់ឆ្លើយសំព្រះអង្គបញ្ជូលខ្ញុំកណានតែចាយបងពុទ្ធបរិស័ទទាំងអស់បានយល់ព្រោះ6ឆ្នាំហ្នឹងវាយូរដែរមិនដឹងជាព្រះអង្គត្រូវឆាន់យ៉ាងម៉េចឬក៏យ៉ាងម៉េចសំព្រះអង្គមានភារកិច្ចបានច្បាស់លាស់ទេតាមពិតមិនមែនអត់6ឆ្នាំទេគឺជាការបន្ថយម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចរហូតនៅសល់ប៉ុនផ្លែបត្រីអីចឹងទៅហើយសោយទឹកទៅដើម្បីឲ្យញ៉ាំងជីវិតតន្ត្រីឲ្យប្រព្រឹត្តទៅអញ្ចឹងណាវាមិនមែនអត់6ឆ្នាំតំហងទេតាមពិតព្រះអង្គក៏សម្ដែងដែរបើអត់ជាតិអាហារសុទ្ធតែ7ថ្ងៃវាងាប់ហើយមនុស្សយើងនោះណាគឺជាការបន្ថយឲ្យតិចឡើងតិចឡើងតិចឡើងទៅប៉ុណ្ណោះហ្នឹងហើយហ្នឹងអញ្ចឹងឯងព្រោះណាប៉ុន្តែយើងសម្ដែងទៅយើងថាអត់អាហារ6ឆ្នាំហ្នឹងហើយព្រោះណាអញ្ចឹងព្រោះណាខ្ញុំបកកណាសូមវរណាអបិទោសដល់ប្រកបម្ចាស់ដៃខ្ញុំបកកណាវែកញែកនៅសេចក្តីធម៌มันបានច្បាស់លាស់ពិតប្រកបហើយក៏យល់มันច្បាស់ដូច្នេះមានបញ្ហាសង្ស័យសូមប្រកបម្ចាស់ជួយដោះស្រាយមានពាក្យថាមហាបរិជ្ជាប្រាណនិងចរិយា3ពាក្យតពីមកនេះទេដែលខ្ញុំថាមិនយកសូមប្រគុណចាស់បែកញែកអធិប្បាយឲ្យខ្ញុំក្រាបទូលបាទមហាបរិជ្ជៈ5ហ្នឹងដែលចាត់ជាមហាហ្នឹងគឺវាផ្ទុយអំពីពាក្យថាចលៈដូចយើងធម្មតាយើងធ្វើទានហ្នឹងវានៅក្នុងចលៈបរិជ្ជៈធម្មតាហ
ហើយចំពោះការបំពេញរបស់ព្រះបរមពោធិសត្វហ្នឹងដែលចាត់ជាមហាហ្នឹងគឺថាអ្វីអ្វីទាំងអស់ហ្នឹងគឺអាចបរិច្ចាគបានទាំងអស់ដោយមិនមានការសោកស្ដាយអាឡោះអាឡ័យទោះបីជាត្រូវអស់ជីវិតក៏ដោយមានចំនួន5ទី1គឺធនៈបរិច្ចាគធនៈហ្នឹងគឺទ្រព្យសម្បត្តិណាដូចជាពេលដែលព្រះវេស្សន្តរបរិច្ចាគមិនត្រឹមតែទ្រព្យធម្មតាសូម្បីជាព្រះរាជវាំងទាំងមូលហ្នឹងក៏ចាត់ទុកថាជាទ្រព្យហើយណាមិនមានអ្នកណាធ្វើដូចទេណាហ្នឹងធនៈបរិច្ចាគហើយទី2គឺពុទ្ធបរិច្ចាគការបរិច្ចាគបុត្រដូចជាជលីកស្នាអីណាណាហ្នឹងហើយបរិច្ចាគហ្នឹងរហូតដល់ទៅអ្នកខ្លះអត់ជ្រះថ្លាទេមួយពវេសន្តរឲ្យអីឲ្យអីជ្រះថ្លាកន្លែងហ្នឹងអត់ជ្រះថ្លាដោយសារវាហួសកម្រិតដែលយើងគិតឃើញណាដល់ហួសកម្រិតដែលយើងគិតឃើញយើងអត់ជ្រះថ្លាទេប៉ិនពវេសន្តរញាតិញោមឆ្លាតជាងញាតិញោមណាជាការបំពេញបារមីផងជាការអនុគ្រោះបុត្រទាំងពីរអ្នកផងឃើញទេដោយព្រះអង្គយល់ថាកុមារតូចតូចទាំងពីរអ្នកនេះនៅជាមួយយើងក្នុងព្រៃនេះมันបានសេចក្តីសុខទេអញ្ចឹងឲ្យតាព្រាមនេះប្រកបជាទៅដល់រាជវាំងជីតានឹងលួសយកវិញហើយដូចបញ្ជូនកូនទៅវាំងវិញអញ្ចឹងប៉ិនយើងអត់យល់យើងថាធ្វើបាបកូនអញ្ចឹងបានជាពេលដែលបញ្ជូនឲ្យតាជួជក់ហ្នឹងប្រាប់ជាស្រេចថាអ្នកនាំកុមារទាំងពីរអ្នកនោះអ្នកនឹងបានរង្វាន់ទៅជួបប្របីតាឃើញទេណាប៉ិនតែយើងអត់យល់ខឹងទៅពវេសន្តរតាមពិតក៏ចេះជាងយើងហ្នឹងហើយឃើញបានទៅដល់ព្រះរាជវាំងទៅព្រះរាជបិតាអាយកោអាយកាជប់លៀងជួជក់លំបែកពោះម៉ងឃើញទេណាហើយក៏បានទៅនៅក្នុងវាំងវិញទៅលោកមានញៀនដ៏អស្ចារ្យអញ្ចឹងរឿងអីលោកលងជាងយើងឃើញទេយើងជាថាគ្រាន់បើជាងពវេសន្តរណាហើយលោកដឹងថានៅក្នុងព្រៃក្មេងតូចតូចអាហារមិនគ្រប់គ្រាន់អីសោះគ្រប់ហ្នឹងវាអាចឈឺវាអាចគ្រោះថ្នាក់អញ្ចឹងទៅបានកាត់តម្លៃជាស្រេចឲ្យជួជក់ហ្នឹងនាំទៅជាតដនគរណាជាពុទ្ធបរិច្ចាគបាទហើយមួយទៀតគឺភរិយាបរិច្ចាគណាគឺថាទោះបីប្រពន្ធជាទីស្រឡាញ់ក៏ដោយបើសិនបើអ្នកណាចង់បានគឺឲ្យហើយកាលនោះបានប្រអិននឹងនិមិត្តធ្វើជាអិនតព្រាមមកសំប្រពន្ធណានៅក្នុងរឿងវេស្សន្តរហ្នឹងឯងហើយនឹងបាន3មួយទៀតគឺអង្គបរិច្ចាគដៃជើងអវយវៈសពគ្រប់អ្នកណាចង់បានគឺព្រះអង្គបរិច្ចាគឲ្យទាំងអស់ចង់បានភ្នែកចង់បានទិជាចង់បានត្រង់ណាមួយនៃអវយវៈរបស់ព្រះអង្គគឺព្រះអង្គបរិច្ចាគហើយចុងក្រោយគឺជីវិតបរិច្ចាគបរិច្ចាគជីវិតនឹងដែលហៅថាមហាបរិច្ចាគយើងវាមិនងាយធ្វើមិនងាយធ្វើទេញាតិញោមអាសុំម្រាមដៃមួយបានទេមែនទេមែនទេហ្នឹងហើយហើយចរិយា3ចរិយា3ហ្នឹងជាដំបូងគឺពុទ្ធដ្ឋចរិយាពុទ្ធដ្ឋចរិយាហ្នឹងគឺជាការប្រព្រឹត្តចរិយាហ្នឹងគឺជាការប្រព្រឹត្តដើម្បីឲ្យបានត្រាស់ជាព្រះសម្មាសម្ពុទ្ធដាច់ខាតត្រូវតែបំពេញបារមីហើយទី2
ញាតតថចរិយាការបំពេញបារមីរបស់ព្រះអង្គដើម្បីបានត្រាស់ហើយគឺដើម្បីប្រយោជន៍ប្រោសពពួកញាតណាហើយនឹងទី3លោកតថចរិយាគឺដើម្បីពពួកសត្វលោកទូទៅដែលក្រៅពីពពួកញាតហ្នឹងណាប៉ុន្តែយើងចេះតែទឹកជាមួយព្រះអង្គខឹងខឹងព្រះអង្គទៅបួសចោលរៀង7ចោលរាហុលអត់គិតឪពុកអីមិនគិតកូនទៅបួសចោលយករួចខ្លួនចឹងមែនទេដែលឮគេនិយាយចឹងទេចេះតែខ្លាំងជាងព្រះអង្គចឹងហ្នឹងហើយញាតញោមនៅពេលដែលយើងនៅក្នុងព្រៃជ្រៅមួយដើម្បីឡើងទៅរកផ្លូវទីហោថាមានប្រពន្ធជាទីស្រឡាញ់អញ្ចឹងបើបីប្រពន្ធឡើងផងធ្លាក់ងាប់គឺត្រូវដាច់ចិត្តមកសន្ទូអញនៅនឹងសិនបងឡើងទៅលើមើលផ្លូវម្លេះឡើងទៅមើលហើយបានមកនាំប្រពន្ធទៅមនុស្សឆ្លាតគេធ្វើអញ្ចឹងហើយជួយបើបីអូនឡើងផងធ្លាក់ងាប់ណាបើយកប្រពន្ធកូនទៅផងសុទ្ធតែបានត្រាស់ទេអត់ត្រាស់ទេមើលស្មូតមើលបើបីដាបានត្រាស់វល់រហ័សរបត់ភ្នាមកប្រោះស្ងួនពងាឆ្លងសង្សារណាបត់ថ្លៃទៅ